ព្រៃមិត្តជាទីមេត្រីអុកសុគនកញ្ញានិងគ្រូសាក្រងឈុតប្របិន័យទទួលទេវតាឆ្នាំថ្មីយ៉ាងស្រស់ស្អាតសំសួនតែម្ដងដោយដែលព្រៃមិត្តមួយចំនួនបានជ្រៀមរួចមកហើយថាកម្ពូលដារាជំរៀងអ្នកនាងអុកសុគនកញ្ញាបានបង្កភៀបភ្នាក់អល់មួយដោយបានបងហោះបងអួនរូបភាពមួយចំនួនដោយក្រងនៅឈុតបែប្របិន័យជាមួយគ្រូសាដែលមើលទៅពិតជាស្រស់ស្អាតមែនទែន ជាស្ដែងអវ័យដែលពិសេសនោះគឺស្រោពេលពិធីបុណ្យចូលឆ្នាំប្រពៃណីកันតាកិមកដល់កម្ពូលតារាចម្រៀងប្រចាំផលិតកម្មហងមេរូបនេះបានបង្ហោះកម្រងរូបភាពជាចរើនសัญลักษณ์ជាមួយស្វាមីនិងបត្រាជាទីស្រឡាញ់ដែលហៅថាអូនឆាលីយ៉ាងណាមិញក្នុងរូបភាពនោះផងដែរយើងសង្កេតឃើញអ្នកនាងនិងគ្រូសាស្ត្របានក្រងនូវឈុតបែបប្រពៃណីបុរាណ អំជាមួយ caption ផ្អែមល្ហែមត្រៀមទទួលទេវតាឆ្នាំថ្មីជាមួយគ្រូសាដោយឡែកឃើញហើយពិតជាគូអោយច្រណែនណាស់ក្នុងនោះ caption របស់អ្នកនាងបានសរសេរថាយប់នេះត្រៀមខ្លួនទទួលទេវតាឆ្នាំថ្មីជុំគ្រូសាតូចពួកយើងទាំងអស់គ្នាសូមបួងសួងទេវតាឆ្នាំថ្មី សូមជួយតាមថារកសាប្រជាជនកាមេរ៉ាទទួលបានសុខសวัสดิភាពមានសុខភាពរងមាំចৌចីគ្រប់វិស័យមានសុភមង្គលសក្ត াই សុងយកឈ្នះជំងឹដល់កាយសហវឆាប់ឆាប់នេះ3កុំ3កាពីចាអ្នកនាងអុកសុគន្ធកញ្ញាព្រមទាំងគ្រូសាក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំឆ្លូវ2021នេះអ្នកនាងបានក្រងឈុតសំលៀកបំពែបូរាណ មួយឈុតនេះពិតជាទទួលបានការកោតសរសើរពីសំណាក់មហាជនទូបីជាមានបົດមួយហើយក្តីប៉ុន្តែសម្រាប់អ្នកនាងនៅតែស្អាតដដែលហើយក្នុងឱកាសនោះផងដែរអុកសុគនកញ្ញាក៏បានជូនពរដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យមានសុខភាពល្អមានសុខសុភមង្គលយកឈ្នះជំងឺដកាយសាហាវក្នុងពេលឆាប់ៗនេះចាហើយតេតតងនឹងពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមអរគុណសូមគោរពលា